មានតែពីរទេឥឡូវដល់ពេលល្ងាចភ្លៀងថ្ងៃនេះបងប្អូនថ្ងៃនេះមានព្រីងមានអីបងប្អូនព្រីងថោកថោកឯនេះបងប្អូនអាធំធំញ៉ាំមកថង2000អាទូចទូចមកថង1000បងប្អូនព្រីងអ៊ីបេះមកដាក់ឲ្យផ្ញើលក់បងប្អូននេះតូចតូចផ្អែមណាបងប្អូនឥឡូវចិត្តចេញទៅលក់ទេបងប្អូនរៀបចំហើយប្រហិតប្រហោញរៀបចំឲ្យប៉ាតេប៉ាត់អីផាក់លើផាក់អីរៀបរួចហើយបងប្អូនឥឡូវមកមើល ស្លាប់មន់កោះឲ្យដោតឲ្យអស់ហើយបងប្អូនចាំតែចេញត្រៀមលក់នេះបងប្អូនឥឡូវយកទៅដាក់លក់នេះបងប្អូនប្រហាត់យើងឲ្យរៀបហើយអស់បងប្អូននេះមើលមើលទាំងអស់គ្នាបងប្អូនមានប៉ាតេល្ហុងពោតការ៉ុតហើយនំប៉័ងនេះបងប្អូនគ្រឿងនំប៉័ងមានផាក់ឡូវហើយនិងប៉ាតេនឹងបងប្អូននេះ ហើយថ្ងៃនេះអត់មានកំពេញរាជទេបងប្អូនទើបមកចិត្តតែចឹងអត់មានទេបងប្អូនពេញរាជហើយនំប៉័ងក៏យើងទិញមកច្រើនដែរបងប្អូននេះ30ដើមថ្ងៃហ្នឹងអត់សូវហ៊ានយកមកច្រើនជាងហ្នឹងទេបងប្អូនខ្លាចលក់អត់ដាច់ទេឥឡូវចំខែផ្សារផងមីវាភ្លៀងមេអាចតែពេលខ្លាចភ្លៀងទៅយើងលក់អត់ដាច់អញ្ចឹងយើងយកមកមកមកនេះឥឡូវមើលបងប្អូនមើលមើលនេះតែរបស់តំនងតំងទាំងអស់ទេបងប្អូនឥឡូវមកដល់កន្លែងលក់នេះបងប្អូន ដាក់រៀបព្រីងរៀបអីរៀបអាំងរៀបអាំងសាច់អាំងអីបងប្អូននេះនេះទស្សនភាពកន្លែងផ្លូវខ្ញុំលក់បងប្អូននេះផ្លូវស្ងាត់ដូចចៅដូចសេះបងប្អូនយូរយូរមានឡានមួយនេះបងប្អូននៃមុខរោងចក្រហ្នឹងមានតែពីរទេឥឡូវដល់ពេលល្ងាចភ្លៀងបងប្អូនម៉ោង1ជាងភ្លៀងខ្លាំងដល់បងប្អូនឆាត់អីបាក់ខ្ទេចខ្ទីអស់ហើយបងប្អូននេះអាអ្នកលក់គេមកពីលក់វិញគេសប្បាយគេបងប្អូនមើលគេមួយគេបងប្អូន សបាយគេបើបាក់ឆាត់បាក់អីអស់ហើយខ្យល់ខ្លាំងហ្នឹងឯងបងប្អូនមើលគាត់មើលទឹកលិចបងប្អូនគាត់ឃើញទឹកលិចហ្នឹងដឹងថាភ្លៀងប៉ុណ្ណាដែរបងប្អូនមើលទឹកខោទឹកអីទូរស័ព្ទទូអីសើមកឲ្យបងប្អូនហើយអាឆាត់ហ្នឹងក៏បាក់ខ្ទេចខ្ទីអស់ប៉ើងទាំងម៉ូតូប៉ើងទាំងមនុស្សបងប្អូនខ្យល់ខ្លាំងណាស់នៅនៅនេះបងប្អូនវាគេនៅគៀនភ្នំផងដល់ពេលតែមេឃជាងងឹតតិចដល់ភ្លៀងមេឃងឹតតិចដឹងតែភ្លៀង ហើយបើនិយាយរឿងខ្យល់មានខ្យល់ក៏អង្គុយលើម៉ូតូខ្យល់ដែរហើយខ្យល់តែនៅក្តៅដល់បងប្អូននេះឥឡូវមើលទេសភាពទៅបងប្អូនមេឃភ្លៀងខ្លាំងប៉ុណ្ណាបងប្អូនមើលនេះអានេះរៀងអន់ណាបងប្អូនមុននឹងអូខ្យល់ខ្លាំងណាស់សាច់ពេញហ្នឹងឯងឥឡូវគេសបាយអគេនេះណាមកពីលក់វិញបងប្អូនហើយរៀងល្ងាចទៅនេះបងប្អូនរាំងភ្លៀងឥឡូវមកលក់កន្លែងសំណង់ម្ដងទៀតណាបងប្អូននេះអានេះ ក្រោយភ្លៀងរួចបងប្អូនបានមកស្ទុះរៀងស្លាស់ដែរយើងចង់មកលក់កន្លែងសំណង់សំណង់ម៉ួយប្រចាំដែរនោះទៅមកថ្ងៃអញ្ចឹងម៉ោង3ម៉ោង4ឯងដឹងមកហើយឡើយសំណង់នឹងបងប្អូនហើយមិនសូវមានមនុស្សធ្វើការដែរ20 30នាក់ទេសំណង់នេះបងប្អូននេះហាសំណង់នេះកន្លែងរោងចក្រស្វាយបងប្អូននេះគេធ្វើរោងចក្រស្វាយហើយឥឡូវក៏មកដល់ផ្ទះដែរបងប្អូនងឹតអីមានអីមានបុកល្ហុងហូបបាយសាច់គោអាំងហ្នឹងមួយជ្រក់ហ្នឹងឯងបងប្អូននេះ ឥឡូវកូនកូនរៀបចំឲ្យប្រដាប់ប្រដាទុកអស់ហើយបងប្អូនមានអីទេមានតែប៉ុណ្្នឹងហើយបងប្អូនមើលនេះ